បាទយើងបន្តជួបគ្នានៅក្នុងវគ្គរឿងរ៉ាវក្រៅប្រទេសវិញម្ដងប្រិយមិត្តទាំងជននៅព្រឹកថ្ងៃសុក្របន្តជួបវត្តមានបងលូរីណាចង់ដឹងថាព្រឹកនេះលោកមានអ្វីសម្រាប់បងប្អូនដែលកំពុងតែរងចាំតាមដានទស្សនាជួបជាមួយលោករីណាទាំងអស់គ្នាជួបគ្នាសាថ្មីលោករីណាបាទជួបព្រឹកនេះលោកមានអ្វីសម្រាប់បងប្អូនដែលកំពុងតែនឹងតាមដានបាទនៅព្រឹកនេះយើងលើកឡើងរឿងថ្មីមួយទៀតបាទវាជាប់លើរឿងចាស់លុបលើរឿងចាស់វាចេញថ្មីបាទតើតើជាមួយនឹងរដ្ឋបាលលោកត្រាំគឺបានដំឡើងពន្ធថ្មីលើដៃគូពាណិជ្ជកម្ម60រួមមានចិនមានឥណ្ឌាមានជប៉ុនជាដើមនិងសហភាពអឺរ៉ុបបាទពន្ធថ្មីរបស់លោកត្រាំនេះគឺក្រោយពេលដែលតុលាការកំពូលសហរដ្ឋអាមេរិកដើមឆ្នាំនេះគឺបានមោទភាពពន្ធខ្ពស់របស់លោកត្រាំត្រូវបានដំឡើងទូទាំងពិភពលោកទៅលើដៃគូពាណិជ្ជកម្មជាច្រើនរហូតដល់មាន125%ឬ150%លើប្រទេសចិនជាដើមដែលជាការសងសឹកទម្រាំមានការចរចាបទូកថយពន្ធប៉ុន្តែក្រោយមកក៏តុលាការបានសម្រេចថាជាការដំឡើងពន្ធខុសច្បាប់អញ្ចឹងគឺរដ្ឋត្រាំបានកាលនោះបានប្រើប្រាស់ច្បាប់ថ្មីគឺមាត្រា301នៃច្បាប់ពាណិជ្ជកម្មឆ្នាំ1974ដែលដាក់ពន្ធទូទៅ 10% ក្នុងរយៈពេល150ថ្ងៃឥឡូវនេះគឺ150ថ្ងៃត្រូវដល់នៅថ្ងៃសុក្រនេះហើយដូច្នេះពីម្សិលមិញនេះគឺថ្ងៃពហុរដ្ឋបាលត្រាំបានប្រកាសពីការដំឡើងពន្ធថ្មីជាការកំណត់ឡើងវិញនៅរបៀបវិរៈពាណិជ្ជកម្មរបស់លោកគឺ 10% ទៅ 12.5% បាទមានន័យថាពន្ធនេះក្រោយពេលតុលាការថាជាពន្ធខុសច្បាប់លោកត្រាំក៏បានចេញកំណត់ពន្ធថ្មីមួយទៀតគឺ 10% ក្នុងរយៈពេល150ថ្ងៃអញ្ចឹងនៅពេលដែល150ថ្ងៃជិតដល់ថ្ងៃផុតកំណត់គឺថ្ងៃពហុស្មិញបានកំណត់ពន្ធថ្មីជាកញ្ចប់មួយគឺមាន10% ទៅ 12.5% លើដៃគូពាណិជ្ជកម្ម60នៅទូទាំងសកលលោករួមមានចិន10 ទៅ 12.5 បាទដោយសារតែមានការបារម្ភពីកម្លាំងពលកម្មដោយបង្ខិតបង្ខំជាដើមដូចជាករណីចោទប្រកាន់ប្រទេសចិនកន្លងមកពាក់ព័ន្ធទៅនឹងការពលកម្មដោយបង្ខិតបង្ខំនៅស៊ីនជាងដែលមានការចោទប្រកាន់ហើយប្រទេសឥណ្ឌាជាដើមដូច្នេះពន្ធថ្មីនេះនឹងចូលជាធរមាននៅថ្ងៃសុក្រនេះដោយសារសហរដ្ឋអាមេរិកវាទឹកថ្ងៃផុសនៅយុគថ្ងៃផុសនៅឡើយអញ្ចឹងថ្ងៃសុក្រនេះគឺពន្ធថ្មីនឹងចូលជាធរមានហើយក្នុងន័យនេះគឺបានបញ្ជាក់ថា replace existing global duty មានន័យថាជំនួសឲ្យពន្ធសកលដែលមានស្រាប់ក្រោយពេលដែលលោកបានប្រកាសកាលពីខែវិច្ឆិកាខែកុម្ភៈកន្លងមកអញ្ចឹងអាពន្ធ 10% ដែលបានប្រកាសកន្លងមកនេះគឺនឹងចូលជាធរមានទៅលើដៃគូពាណិជ្ជកម្ម60ប៉ុន្តែក្នុងនោះក៏នៅមានការស៊ើបអង្កេតទៅលើប្រទេសខ្លះដែលថាមានការរើសអើងក្នុងការធ្វើពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកជាដើមអាចនឹងដំឡើងពន្ធបន្ថែមផ្សេងទៀតប៉ុន្តែពន្ធ10 ទៅ 12.5% នេះគឺអត់បានរាប់បញ្ចូលពន្ធដែលបានដំឡើងហើយដូចជាបញ្ហាដៃថែបនិងលុយញញោមក្នុងជាមួយនឹងប្រទេសអភិវឌ្ឍន៍ដទៃទៀតឬក៏ប្រទេសដែលមានឧស្សាហកម្មកំពុងលូតលាស់ទេបាទអញ្ចឹងមើលទៅអ្វីដែលចាប់អារម្មណ៍ពាក់ព័ន្ធការលើកឡើងរឿងពន្ធនេះដោយសារតែជារឿងដែលជាប់នឹងបញ្ហាទាំងសង្គ្រាមផងឬក៏មានប្រទេសដែលមួយចំនួនដូចជា60ប្រទេសដែលលោកបានលើកឡើងនេះគេទៀមទាឬក៏ជាយុទ្ធសាស្ត្ររបស់លោកដូណាល់ត្រាំដូចណាបាទកាលពេលដែលតុលាការកំពូលសហរដ្ឋអាមេរិកកំណត់ថាដំឡើងពន្ធរបស់លោកលើប្រទេសជាច្រើនក្រោយថាគេហៅថាថ្ងៃរំដោះខែមេសានោះគឺជាការដំឡើងពន្ធមួយតុលាការមើលឃើញថាវាជាការដំឡើងពន្ធខ្ពស់ហួសហេតុពេកជាការដាក់បន្ទុកទៅលើដៃគូពាណិជ្ជកម្មនានារបស់សហរដ្ឋអាមេរិកអញ្ចឹងហើយចាត់ទុកថាជាពន្ធខុសច្បាប់អញ្ចឹងរដ្ឋបាលត្រាំចាំបាច់ត្រូវតែអនុវត្តតាមមានន័យថាពន្ធខ្ពស់ហួសហេតុនេះខុសច្បាប់ទៅហើយអញ្ចឹងអត់ប្រើពន្ធនឹងទៀតទេច្បាប់នឹងទៀតទេគឺត្រូវប្រើច្បាប់ថ្មីដែលជាគេហៅមាត្រា301នៃច្បាប់ពាណិជ្ជកម្មឆ្នាំ74មកជំនួសឲ្យពន្ធចាស់ដែលមានកម្រិតខ្ពស់ហ្នឹងគឺដាក់10កាលនោះគឺថា 10% ក្នុងរយៈពេល150ថ្ងៃឥឡូវ150ថ្ងៃនេះវាបញ្ចប់ទៅគឺមានន័យថាមិនមែន150ថ្ងៃចប់ទៅអត់មានពន្ធថ្មីមកជំនួសទេអញ្ចឹងជំនួសអា 10% ទូទៅហ្នឹងគឺ10 ទៅ 12.5% មានន័យថា12កន្លះ%ទៅលើផលិតផលនានាដែលទៅដល់ដៃគូពាណិជ្ជកម្មចំនួន60នេះជាការប្រកាសហើយមិនមែនពាក់ព័ន្ធនឹងសង្គ្រាមទេសង្គ្រាមនៅតែសង្គ្រាមដដែលហើយសូម្បីតែសង្គ្រាមនៅអ៊ីរ៉ង់ថ្ងៃនេះគឺយុគទី13ជាប់គ្នាហើយដែលនៅតែបន្តវិវហាដដែលដែលលោកត្រាំប្រកាសថានឹងបង្កើនការវិវហារដ្ឋខ្លាំងថែមទៀតដោយប្រកាសប្រាប់ប្រទេសក្នុងតំបន់បង្កើនការប្រុងប្រយ័ត្នចំពោះការវិវហានានារបស់អ៊ីរ៉ង់អាចថាលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលជាដើមអញ្ចឹងរឿងនេះគឺមិនពាក់ព័ន្ធទៅនឹងសង្គ្រាមទេមានន័យថាលោកត្រាំអនុវត្តរបៀបវិរៈពន្ធរបស់លោកនេះតាំងពីនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតក្នុងនាមជាបេក្ខជនខាងគណៈបក្សសាធារណរដ្ឋនៅពេលដែលជាប់ឆ្នោតហើយលោកត្រាំបានប្រកាស
từ tam ca sòng giá hay nó miên ca to vai chỉ đáo rồi hốt đo tà la ca cầm pun sài gòn rít thầm lái thá vì không cho bắp chỉ đáo nít lúc tám có đặt pun thay chẳng không dạ phim rồi 20 ngày về tới chọn được 2 sọc nít là hãy pun thay để cầm nọt nít khi tới bán đặt chùm nô huynh hay tiện trong năng đá lúc tam ba vì đàm sập đá nít có bậc ca tầm lăng pun 2 sọc triệu rồi từ lơ đại cung để cámคือประเทศ Canada นี่เองได้รู้จักตกท่าที่การอนุวัตในการแบบเอาหนึ่งสารดำเนินจิตวิสัยตัวพลังเป็นอุจจาระมริเยียนยนหนึ่งผลิตภัณฑ์รักโกในตระการสุดเกตถ้าบ่มีการอ้างประชังมันโปรติงโดยออฟอเมริกาดาวจังปน50%หนึ่งโจจะทอยนี้ได้ที่บรรทุกทั้งมวลบุตรก่อเปรซิลคือหมอกไพ่5%เลยมุกตำแหน่งมาจำนวนจังในดำนางเป็นกิจกรรมสารวิทย์โลเจมิชันครีบานเลือกลานให้ทาการสุดเกตนั่งถูกประตอตัวปฏิเสธติดเปียปอนแต่นั่งทาตาการอนุวัตกิจกรรมซ้อมสอบหรือมันซ้อมสอบบางมันซ้อมสอบในเมียนซึกดำลังปนประชังในประเทศนั่งเตียดจังดาวพิโรยนี่คือจำนวนอ้อยกาปะกะปีใครคอมเพลตดาวพิโรยนั่งได้ทำ150 ngàyบลาซันจังอะไรนี่ระยะการมันดาวซันคือบ้านพอดท้ายคือเป็นไทม์โทรเมียนทำไมอาจารย์ไตรทำไมแต่เลยได้กู้กิจกรรมนองรงวงดอกเจอดาวปีพิโรยกันละเลยนิ่งบอกประเทศได้กู้กิจกรรมบอกครูนได้ลุยนะช่วงก็ลองมองเปียปอนหนึ่งได้ประเทศได้กูบอมไปในบ้านตับลายรู้ใช่นู้บ่อาจจะมาการไปรู้ได้หรือก็มีการแก้ไขได้หรอนี่คือเปียปอนจะนั่นนี่คือทางดำนางกิจกรรมสารวัตรทาหนึ่งมีการเกตปัจจัยเกตปัจจัยถ้าตาตรึรักษาตุกหรือก็การปัดทอยตัวตามระเบียบในการวัดจะแสดงลงการช่วยกิจกรรมเรื่องสารวัตรในได้กูจังโดยใช้มีประเทศคลาสกำลังโดยการไปเชี่ยยังก่อจบปนในได้ปัจจัยมันตัวเงินประกาศทาหนึ่งการบันทอยที่ขนมรัฐได้ทาประเทศนี้บ้านรูปปนจอมาซาให้กำลังจำดับที่เราเองนี่คือเนี่ยแต่บ้านเจ้าหัดอะไรข้าวเลยโปร่งเพียงให้ไอ้มีนเกี่ยวกับมีการเลือกตัวชัดเจนตรงในการสืบเกตมือการวัดในจริงๆกิจกรรมวิสมาร์นี่มีอันตรายที่ก็มีการเลือกกำลังนะคือสารวัตรมีการแก้ไขตามการสืบเกตต่อเทียบเรามาดูปีนี้มีบรรดาประเทศใดจีได้กูเป็นกิจกรรมมีการเลือกลายอย่างไม่ได้จะจุ่มเป็นการบอกห่างอย่างปีปนทวีระบอบโดนัลด์ทรัมป์ในปีนี้ได้ยาการกระลองเมาส์คือมีการต่อว่าชาเตียตรงกับการกำลังปนบอสารได้สมบัติประจันกับด้อยให้การจอจาระเบียงจันทร์สารได้ก่อจานเลือกเชียร์ดอนนักการมุ้ยทำบันดาซันอนุวัตดาซันนองอยากเป็นมัชน้ำให้มีการสัญญาทานหนึ่งติงผลิตภัณฑ์บันท้ายบอสารได้โดยเชียร์แสดงเสียงจะเดิมจังอะไรนี้บอสันเชียร์มีการอนุวัตตรมแต่ดอกแต่ดอกปีเพียรอยกันละนี้vì chỉ riêng pro chơi tôi bên mình miền ca to ba thế đời xaแต่ประเทศคลาสอาจจะมีการต่อว่าโดยเฉพาะสหภาพยุโรปถ้าคลาสคือจะการลึกเลยคนแต่ดอกตัวดับเพียรอยตูเตอร์วิไอปะหัวจังก็ลองมองกับมีการปฏิบัติร้อนคนแต่การจอจาเรื่องสหภาพยุโรปเรื่องสหรัฐอเมริกานี้คือสำหรับบางก็ลองมองก็ขนมหลวงดับเพียรอยได้ในปีการตำลังดับเพียรอยนี้เหมือนบางโบกแต่เลยจำนวนหนึ่งตีแต่ไปปะหัวดอกเป็นตำแหน่งคลาสได้จะการลึกเลยจังบ่ท่าตูเตอร์ไปปะหัวดอกตำแหน่งแต่บางลึกเลยจังทางสหภาพยุโรปบางสำแดงการมันสบายจัดคลาแต่จะตูเตอร์คือมือเคยทาจีมันตัวมีปฏิกรรมไอ้คลังคลาเต้โดยกิจตุกทาวิจิวิธีสักกอมปีในยุ่งในของเศรษฐกิจบาสารดิกได้บรรทอการดำลังพ้นได้ได้từ lứaการอนุวัตกิจกรรมได้อายุติทั่วการหาทาง unfair practice จังวิธีการอนุวัตบาสารดิกเราระบาดตรำคือถ้าจับตั้งเวลาการดำเนินง้อคือทั่วไอ้ลำกู้ทั้งเกลือพบโลกเปียกพอปัญหาปนเพราะอะไรนี่อายท้าจีเนี่ยสปายเราสันติภาพพ้องจีเนี่ยรุ่นย่อยสังคมการล้างเลยกับบังกอสังคมพองเวียสัตว์นงสถานพิบแต่ทาตัวละครั้งบางเกี่ยคลายเราคลางให้ในแต่เกมมันคล้ายอย่างนั้นคือการสังคมโดยเฉพาะในจมูกตรงเตียรังได้บ้างลูกนะจูอะไรนี่เอาไว้ได้ลูกบ้านลูกหลานในขนมรัฐบาลบอลลูกโดนน้ำตามหาดูจิตจำไรจริงคือเรื่องปนเรื่องไอ้ลูกได้ยุทธศาสตร์บอลลูจูตึ้งตึ้งลูกได้ในยุทธศาสตร์ดำลังปนหนึ่งได้กู้สอบไงกำรัดในเศรษฐกิจบริษัทบริการล้างหรือก็รีลุดลอเชียงมุ้งหรือก็ทอมทอยญี่ปุ่นรู้เลยนะแบบเตะตรงตัวหนึ่งการโหดกิจกรรมเราบอกสารพัดจมูกประเทศได้กู้คือรัฐบาลมันมุนจับปียังเกิดจะตามปีประเทศโจยW Bush บารักโอบามาก็ทบเลือกล้างอันปีการโหดกิจกรรมแบบยุติธรรมโดยมีในทางการมอมเจนปีสารพัดแต่การปฏิบัติได้ให้การนอมโจลปีปฏิบัติได้บอกการสารได้คือวิอัตโตยเพียบมีในท้าตุ่มหุ่มพฤติกรรมในการตัวปีเกนั่นคือทอมเชียงตึกแปะ
đấy lục trám mà lời là hai thà admin nẹt khoa han chẳng lục trám kia chỉ nẹt khoa hán đại hiện phơi hay hiện ở miền Bắc Cam tiếp với những hộp lốp để con những bài học về cam không anh tìm mùi bỏ lục trám từ bàn thì cả thà miền phía lụt lo hàng sẽ được cách chi phép ai lo và sao miền này thà bận tục về cả chấm nai cái đây hay tiện tông từ mùi nâng kho chấm nâu bài học sẽ được cách cái ai lo và sao cài máu còn từ bàn thì cả thà không lo cả lục châu bài đánh còn miền phía lo và sao đấy tiện tông từ mùi nâng cả ở tây phò nà còn sẽ được cách ai đồn đạp ai lời đi khi mình ai biết tầm lại thà ban lo và sao thì tụi bây chỉ không GDP sao đấy ai nơi không cũng rất là cô sống đời sao để bài học hiệp thôn cả đói đời sao để hiệp thôn cả đói các bạn đã tham là hiệp đôi bài chỉ bán ấy America chỉ bên nom tranh train cả đói có tầm lại train Usman vì họ làm đại rồi mình cả to quá bài ca môi bàn lực lang tha và chia bài hiệp mới có cả quan trọng bảo chia vào America từ lời sinh kim nơi Iran đấy tại cao 30 rồi trong đó mình phía trên vô thay cho cả bảo Trump đã tha mình chọc sinh kim nơi cái quốc tế rồi ở America tiên America tranh bị sinh kim bò được ní vì mình ban chủ chế hay thêm tiền nuông màu chỉ muối nơi cả họ làm đi tầm lại tầm nến rúm nứng Osman tham học pol nơi không sọt không thèm tiền chẳng về tuột khi được chứ đấy không cầm rất này sẽ được cách bảo lục Trump ban mơ khơi từ tới tháng chui chui sẽ được cách chia cả anh what câu liệu bài quan piên thì dùng bị sa quan piên thì dùng protectionist approach còn đấy đời sau tại bài hạ sinh kim điคือนอมองในการลำบากครั้งทัวร์ลูกจำเทเลจีไปจุดครั้งให้การสักไฟเราไปจับถ่ายไปการรถปัดท้ายมันแต่เลือดสังเกตประมาณกี่ดับมวยกี่ดับปรามตรีเลียนมวยกี่ดับปราม$100,000นี่ก็บานอนามัตในสปีได้บันได้เตยชองเป็นสปีที่เช่นการลำบากของสวายเลือดสังเกตนี้ก็จีปัญหามวยได้มันไอ้วัวสตงท่าหล่อภาษาบามได้สอบไปได้เมียนการมันเป็นจัดการล้างจมูกอาการวัดจีบใช้การคนโยบายหรือก่อนโยบายลูกค้าแบบพอในปัญหาสังคมต่างๆประเทศแบบช่วงวันนี้ยังปีเปรียบเทียบเศรษฐกิจระเบียงอเมริกันจันทร์ลงไปนี่คือมีเนี่ยจำเป็นเศรษฐกิจกิเลสแรงปีตลอดระยะเพียบนึงเคลียร์อย่างนั้นได้เลยนะบ้าจีตูเตอร์จันมีกำลังกำนันตรงวงพรำกับบีมวยเผียร้อยพรำบีผมเปิดเผียร้อยจีเรียนรอชนะมีการไว้ตำไหลได้กรณีท่ากำลังพรำเผียร้อยคือปีชนะปีปอนบอกให้พรำปีปอนไปมวยที่มันตอนใช่ปะปัญหาก็ในทางของรัฐเศรษฐกิจบอกฉันในหนึ่งทั้งปัญหาก็มีนระบายการปิดดำชนำได้ท้ากำนันเศรษฐกิจวิยืดมันมีนส่วนตัวคลางคล้ากี่ปลาที่ slow pace หรือก็ slow growth มันมีกำนันกับรัฐเบื้องวิยืดสกัดมาเพียบโรงจักรแต่กิจการตัวไทยจีกันจิตนาในพิภพโลกแต่ในการผลิตบอกฉันนั้นก็มีจุดการลำบากได้แต่ซาแต่จับตั้งปีโควิดเมาส์ไปลมโหหรือก็ใส่จังหวะกดคุมนอมเจนเตอร์นั้นก็ชุบการลำบากเราให้เพียบยืดยาวต่างๆนี่ก็ทั่วเอาเศรษฐกิจจันมันเราภาษาได้แต่เจี๋ยร่วมจันในแต่เรียซาบ้านขนมกำลังระเบือนในกำนันปฏิการบอกกำนันเศรษฐกิจบอกรวมจีนรอยชนะคือขนมรวมปรามเพียรอยโหดจังไอ้เลือกคือไอ้ควาติดตุ้ยมันแต่จันในแต่มีสถานเป็นเราภาษาคนโดนในบ้านในบ้านเลยหลังจุบินทันเปลี่ยนบ้านเศรษฐกิจจีนใช่คือสำหรับอเมริกันใบกูบอกล้วนทุกแนวการคลายบ้านสหรัฐอเมริกจับดาวบรรจุนยนต์ฮอตตำแหน่งกรอบใบเบวันเบลาเซียฮ่าฮ่าขนมปรนบัตกาตำแหน่งกรอบใบตึงเลือกกุดาวจิเชนขนมปฏิเอรังเฮาเนื้อปิดียงตามการจบไซได้ซาปาร์มินซูริเชลัมปอสจบไซหรือไทตีมาเพย์บุญกากระดานิบานักธาสหรัฐอเมริกจับดาวบัญชีอ้อยกองยนต์ฮอตำแหน่งกรอบใบขนาดเจียคือกรมยนต์ฮอเบวันเบลาเซียเบาปรนบัตกาวิปราติเลปฏิรังได้ยนต์ฮอตำแหน่งกรอบใบจรสารบสหรัฐอเมริกดีมือเครื่องวิไอตุกกรอบใบตมุนจิเชนตาวนังบำเพ็ญโดยมิสซิลติดพองการจับดาวบรรจุนยนต์ฮอตำแหน่งกรอบใบเบวันเบลาเซียบากาวิปราจิลึกดำบงจับตังพิสังครีมเชียงดับไทยบกนี้ตรึกบานดิกามักธายืนฮอตเบวันเบลาเซียนี่วิฮาวฮาตำแหน่งกรอบใบตัวเลือประเทศรังตั้งพิยกไทยตีมาเพย์ปีมาเพย์ใบกากระดาเนรล็อกสังครีมลึกตีดับปีสกรีเรการบัสซาปารมีชุลุชรัมโปในประเทศอิสราเอลบานรังธายืนฮอตตำแหน่งกรอบใบสหรัฐอเมริกขนาดใหญ่นี่วิฮอตเจนปีมูลธาระบเวียนในเลือตักได้ในจักรภพอังกฤษปัจจัยสหปรมินีอัดบานบินเจทัดมีจำนวนประมาณเครื่องดนตรี
នៃប្រតិបត្តិការរបស់យន្តហោះទម្លាក់គ្រាប់បែក B1 Belazian នេះជួងតាមរពលព័ត៌មានដដែលនេះបានដឹងថាស្នូផ្ទុះលាន់លឿងនៅពីពេញតំបន់ភាគខាងត្បូងនៃប្រទេសអ៊ីរ៉ង់រដ្ឋមន្ត្រីសង្គ្រាមសហរដ្ឋអាមេរិក Pete Hegseth បានចេញសារព្រមានថាប្រតិបត្តិការសពិសេសរបស់កងទ័ពអាមេរិកចាប់ផ្ដើមកាន់តែមានលក្ខណៈកម្រិតធ្ងន់ធ្ងរវាប្រាទៅលើប្រទេសអ៊ីរ៉ង់ចាប់ពីម៉ោងនេះតទៅជាមួយនឹងការដែលសហរដ្ឋអាមេរិកបញ្ជូនកងយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររបស់ខ្លួនចូលទៅពាក់ព័ន្ធសង្គ្រាមនៅពីនេះសេចក្តីរាយការណ៍របស់ទស្សនាវដ្តី Wall Street Journal ឲ្យដឹងថាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B1B របស់អាមេរិកដែលបើកប្រតិបត្តិការទម្លាក់គ្រាប់បែកទៅលើគោលដៅជាច្រើនក្នុងទឹកដីប្រទេសអ៊ីរ៉ង់គឺចាប់ផ្ដើមពីថ្ងៃបង្ហើយតាមបញ្ជារបស់លោក Donald Trump ប៉ុន្តែប្រតិបត្តិការនៅយប់ថ្ងៃទី22-23 កក្កដាធ្វើឡើងក្រោយពីលោក Donald Trump ប្រមានថាទីតាំងរុំក្រុមដីជាច្រើនដែលអ៊ីរ៉ង់ព្យាយាមលាក់ទុកសារធាតុអ៊ូរ៉េញ៉ូមឧបករណ៍ចម្រាញ់សារធាតុអ៊ូរ៉េញ៉ូមនៅក្នុងរុំក្រុមដីនៅតំបន់ជ្រលងភ្នំពីកាសេរាប់ទាំងការលាក់ទុកគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់នៅក្នុងរូបក្រុមដីត្រូវតែកំទេចដោយការទម្លាក់គ្រាប់បែកពីយន្តហោះទម្លាក់គ្រាប់បែករបស់សហរដ្ឋអាមេរិកសេចក្តីរាយការណ៍បានដឹងថាអាមេរិកបានត្រៀមយន្តហោះទម្លាក់គ្រាប់បែក3ប្រភេទគឺ B1B, B52 និង B2 Spirit ចំណែកឯយន្តហោះទម្លាក់គ្រាប់បែក B2 Spirit វាអាចផ្ទុកគ្រាប់បែកក្នុងទម្ងន់ជាង13តោនទៅ14តោនបាន3គ្រាប់ក្នុងមួយគ្រឿងនឹងអាចនឹងត្រូវបានបញ្ជាឲ្យបើកប្រតិបត្តិការវិប្រាទៅលើទីតាំងជ្រលងភ្នំពីកាសេគឺនៅក្នុងរំដីក្រមជ្រលងភ្នំដុះជាទីតាំងដែលអ៊ីរ៉ង់លាក់ស្តុកសារធាតុអ៊ូរ៉េញ៉ូមនិងឧបករណ៍ផលិតអាវុធនុយក្លេអ៊ែរដែលអាមេរិកសច្ចាកំទេចឧបករណ៍ទាំងនេះហើយសូម្បីតែសារធាតុអ៊ូរ៉េញ៉ូមក៏ត្រូវកំទេចផងដែរទីបញ្ជាការកណ្ដាលកងទ័ពសហរដ្ឋអាមេរិកបានប្រកាសឲ្យដឹងថាសហរដ្ឋអាមេរិកបានបើកប្រតិបត្តិការរលកទី13របស់ខ្លួនកាលពីយប់ថ្ងៃប្រហោះចូលដល់ព្រឹកព្រលឹមថ្ងៃសុក្រទី24កក្កដានេះយោងតាមការប្រកាសព័ត៌មានរបស់ទីបញ្ជាការកណ្ដាល CENTCOM សហរដ្ឋអាមេរិកនេះបានដឹងថាកងកម្លាំងសហរដ្ឋអាមេរិកចាប់ផ្ដើមវាយប្រហាររលកទី13គឺចាប់ផ្ដើមនៅរំលងអាត្រិតចូលថ្ងៃសុក្រទី24កក្កដានេះដែលជាការចាប់បង្ខំឲ្យរបបសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ទទួលស្គាល់អំពីភាពខ្លាំងរបស់សហរដ្ឋអាមេរិកហើយត្រូវតែព្រមចុះចាញ់សហរដ្ឋអាមេរិកនៅចំពោះមុខប្រតិបត្តិការសឹកពិសេសរលកថ្មីនេះសេចក្តីរាយការណ៍បានដឹងថាស្នូផ្ទុះដូចគេហែកមេឃនៅតំបន់ទូទាំងភាគខាងត្បូងនៃប្រទេសអ៊ីរ៉ង់ទាំងតំបន់ឆ្នេរនិងតំបន់ជ្រលងភ្នំគឺឆេះយ៉ាងសន្ធោសន្ធៅវាជាភ្លើងដែលបង្កដោយការទម្លាក់គ្រាប់បែកនិងការបាញ់មីស៊ីលពីកងយន្តហោះចម្បាំងនិងនាវាចម្បាំងសហរដ្ឋអាមេរិកលោក Donald Trump ប្រកាសថាប្រតិបត្តិការសឹកពិសេសរបស់អាមេរិកនៅពេលនេះវាចូលដល់ដំណាក់កាលធនធ្ងរបំផុតហើយគោលដៅដែលត្រូវកំទេចមិនថាឡើយតែទីតាំងយោធារបស់អ៊ីរ៉ង់នោះទេគឺស្ពានថ្នល់ហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្ររបស់អ៊ីរ៉ង់ក៏រងការកំទេចផងដែរទីតាំងរោងចក្រអគ្គិសនីរបស់អ៊ីរ៉ង់ក៏ត្រូវកំទេចផងដែរចាប់ពីម៉ោងនេះតទៅប៉ុន្តែទីបញ្ជាការកណ្ដាលកងទ័ពសហរដ្ឋអាមេរិកប្រកាសថាប្រតិបត្តិការពិសេសរបស់អាមេរិករលកថ្មីនេះគឺសម្ដៅកាត់បន្ថយអនុភាពរបស់កងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់សេចក្តីរាយការណ៍របស់ទីបញ្ជាការកណ្ដាល CENTCOM សហរដ្ឋអាមេរិកឲ្យដឹងទៀតថាប្រតិបត្តិការវិវរារបស់កងទ័ពសហរដ្ឋអាមេរិកលាតសន្ធឹងពីតំបន់ភាគខាងត្បូងរហូតដល់តំបន់ភាគខាងលិចនិងទីតាំងភាគកណ្ដាលនៃប្រទេសអ៊ីរ៉ង់គឺចាប់ពីថ្ងៃទី23-24កក្កដានេះតទៅបណ្ដាញផ្សព្វផ្សាយរបស់អ៊ីរ៉ង់បានឲ្យដឹងថាសហរដ្ឋអាមេរិកបើកប្រតិបត្តិការវាយប្រហារទៅលើគោលដៅជាច្រើនពីពេញភាគខាងត្បូងនិងភាគនិរតីនៃប្រទេសអ៊ីរ៉ង់រហូតចូលដល់ចំណុចភាគកណ្ដាលនៃប្រទេសអ៊ីរ៉ង់ទៀតផងប្រព័ន្ធផ្សព្វផ្សាយរបស់អ៊ីរ៉ង់បាននឹងទៀតថាទីតាំងជាច្រើនរងការវាយប្រហារឆេះយ៉ាងសន្ធោសន្ធៅទោះបីជាយ៉ាងណាប្រព័ន្ធផ្សព្វផ្សាយរបស់អ៊ីរ៉ង់បានអះអាងថាកងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់កងទ័ពអ៊ីរ៉ង់បានបើកការវាយប្រហារសងសឹកទៅលើទីតាំងជាច្រើនថែមទៀតរបស់សហរដ្ឋអាមេរិកនៅតំបន់មជ្ឈមបូព៌ាអ៊ីរ៉ង់បាញ់មីស៊ីលជាច្រើនសពគ្រាប់ទៅលើមូលដ្ឋានទ័ពអាមេរិកនៅប្រទេសគុយវ៉ៃតប្រទេសបារ៉ែនប្រទេសហ្សូដាតឌីប្រទេសកាតានិងវាយប្រហារទៅលើមូលដ្ឋានទ័ពអាមេរិកលើទឹកដីនៃប្រទេសស៊ីរីដែលជាការវាយពង្រីកនៅតំបន់មជ្ឈមបូព៌ា
មិនតែប៉ុណ្ណោះប្រព័ន្ធផ្សព្វផ្សាយរបស់អេរ៉ង់បានឲ្យដឹងថាអេរ៉ង់អត់មានការអត់ឱនទៅលើសត្រូវរបស់ខ្លួននោះទេហើយប្រទេសសម្ព័ន្ធមិត្តរបស់សត្រូវដែលចូលពាក់ព័ន្ធក៏រងការវិប្រាផងដែរយ៉ាងណាការដែលសហរដ្ឋអាមេរិកបញ្ចេញយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B1 Belasia ឲ្យចូលរួមប្រតិបត្តិការជាមួយនឹងកងយន្តហោះចម្បាំងសហរដ្ឋអាមេរិកវិប្រាទៅលើប្រទេសរ៉ង់នេះគឺជាលើកដំបូងក្នុងសង្គ្រាមរលកទី3របស់សហរដ្ឋអាមេរិកចូលដល់ថ្ងៃទី13អ្នកសង្កេតការណ៍ព្រមមានថាការដែលសហរដ្ឋអាមេរិកបញ្ចេញយន្តហោះទម្លាក់គ្រាប់បែកខ្នាតយក្សដែលវាផ្ទុកគ្រាប់បែកទម្ងន់ជាច្រើនតោនបើកការវិប្រានេះគឺរដ្ឋការលោកដូណាល់ត្រាំប្រហែលជាមិនបន្ថយដៃក្នុងការវិនិច្ឆ័យសន្ធប់ទៅលើអេរ៉ង់នោះទីហើយជាពិសេសការបញ្ចេញយន្តហោះប្រភេទទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រនេះវាជាការដែលបង្ហាញថាអាមេរិកកាន់តែសង្កត់ឲ្យអេរ៉ង់ចុះចាញ់សហរដ្ឋអាមេរិកឲ្យបានលឿនបំផុតបើព្រមទេសហរដ្ឋអាមេរិកនឹងបើកប្រតិបត្តិការបន្ថែមទៀតដោយកងយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រ B2 Spirit និង B52 កងយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រសហរដ្ឋអាមេរិក3ប្រភេទនេះវាមានមូលដ្ឋានរបស់វានៅលើទឹកដីសហរដ្ឋអាមេរិកនៅតំបន់អឺរ៉ុបការហោះហើរចេញពីមូលដ្ឋានរបស់វានៅលើទឹកដីនៃចក្រភពអង់គ្លេសអ្វីជាការអស្ចារ្យនៃយន្តហោះទម្លាក់គ្រាប់បែក B1 Belasia គេដាក់រហស្សនាមថា Bond គឺជាយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រធុនធ្ងន់ដែលមានសមត្ថភាពហោះហើរលឿនជាងសម្លេងហើយកំពុងត្រូវប្រតិបត្តិការវាប្រាទៅលើប្រទេសអេរ៉ង់នៅពីនេះចំណោះនេះវាអាចផ្ទុកគ្រឿងផ្ទុះឬគ្រាប់បែករហូតដល់ទៅ 34,000 គីឡូក្រាមយន្តហោះមួយគ្រឿងបន្ថែមលើនេះវាអាចបាញ់ដោយគ្រាប់មីស៊ីលទៀតផងសហរដ្ឋអាមេរិកដាក់ប្រតិបត្តិការ B1B យន្តហោះទម្លាក់គ្រាប់បែកធុនធ្ងន់យុទ្ធសាស្ត្ររបស់ខ្លួននេះគឺយន្តហោះនេះត្រូវបានមន្ទីរប៉ុងតឺហ្គោនកំណត់ឲ្យដំណើរការរហូតដល់ចូលនិវត្តន៍នៅឆ្នាំ2040ក្រុមចារកម្មរបស់ពួកបច្ចេកប្រទេសនិងអ៊ីស្រាអែលដឹងថាយន្តហោះសហរដ្ឋអាមេរិកនៃកងយន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្រខ្នាតយក្សដែលមាន3ប្រភេទនេះ B1B B52 B2 Spirit នេះគឺសហរដ្ឋអាមេរិកនៃរដ្ឋការលោកដូណាល់ត្រាំនឹងបើកប្រតិបត្តិការកងយន្តហោះទាំងនេះវាប្រាទៅលើរ៉ង់បន្ថែមទៀតដែលចាប់ផ្ដើមពីពេលនេះតទៅអ្វីដែលសំខាន់យន្តហោះទម្លាក់គ្រាប់បែកយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិក3ប្រភេទនេះសុទ្ធតែមានយន្តហោះប្រតិកម្មអមដំណើរយ៉ាងតិច6គ្រឿងអមការហោះហើរនៃយន្តហោះមួយគ្រឿងយន្តហោះប្រតិកម្មទាំងនោះក៏វាផ្ទុកដោយគ្រាប់មីស៊ីលរួមបើកការវាប្រាផងដែររដ្ឋការលោកដូណាល់ត្រាំប្រកាសថាចាប់ផ្ដើមប្រតិបត្តិការសឹកពិសេសរបស់អាមេរិក13ថ្ងៃមុខនេះអាមេរិកគឺត្រូវចំណាយប្រមាណជា$37,000 លានសហរដ្ឋអាមេរិកក្នុងទំហំសាច់ប្រាក់នេះបើតាមលោក Pete Hegseth រដ្ឋមន្ត្រីក្រសួងសង្គ្រាមសហរដ្ឋអាមេរិកឲ្យដឹងថានឹងត្រូវអស់នៅចុងខែកញ្ញាឆ្នាំ2026នេះតែជាមួយគ្នានេះសភាសហរដ្ឋអាមេរិកបានសម្រេចអនុម័តដល់កញ្ចប់ថវិកាបន្ថែមទៀតទៅឲ្យរដ្ឋការលោកដូណាល់ត្រាំក្នុងទំហំ$95,000 លានសហរដ្ឋអាមេរិកដើម្បីបំពេញបេសកកម្មយុទ្ធពិសេសអាមេរិកនៅតំបន់មជ្ឈមបូព៌ា